ឥឡូវនេះខាងឯកការិប្រៈសម្រាប់ពួកបរិសុទ្ធនោះចូលឲ្យអ្នករាល់គ្នាធ្វើដូចជាខ្ញុំបានផ្ដាំទុកក្នុងពួកជំនុំនៅស្រុកកាឡាទីទាំងប៉ុន្មានដែរគឺរាល់តែថ្ងៃអាទិត្យក្នុងថ្ងៃដំបូងនោះត្រូវឲ្យអ្នករាល់គ្នាប្រមូលដាក់ទុកនៅអ្វីៗដោយឡែកតាមដែលព្រះបានចម្រើនឲ្យដើម្បីកាលណាខ្ញុំមកដល់នោះមិនបាច់នឹងរៃទីទេកាលណាខ្ញុំមកដល់នោះខ្ញុំនឹងចាត់អ្នកណាដែលពេញចិត្តអ្នករាល់គ្នា ឲ្យកាន់សម្បត្តិនឹងយកទេយទានរបស់អ្នករាល់គ្នាទៅដល់ក្រុងយេរូសាឡិមហើយបើសិនជាគួរឲ្យខ្ញុំទៅដែរនោះគេនឹងទៅជាមួយនឹងខ្ញុំផងកាលណាខ្ញុំបានដើរកាត់ស្រុកម៉ាសេដូនហើយនោះខ្ញុំនឹងមកឯអ្នករាល់គ្នាត្បិតខ្ញុំត្រូវដើរកាត់ស្រុកម៉ាសេដូនសិនប្រហែលជាខ្ញុំនឹងស្នាក់នៅជាមួយនឹងអ្នករាល់គ្នាបន្តិចឬអស់មួយរដូវរងាផងទៀតនឹងដើម្បីឲ្យអ្នករាល់គ្នាបានជួបដំណើរខ្ញុំទៅឯកន្លែងណា ដែលខ្ញុំនឹងទៅតទៅមុខទៀតត្បិតខ្ញុំមិនចុះចិត្តមកសួរអ្នករាល់គ្នាតាមផ្លូវឥឡូវនេះទេតែខ្ញុំសង្ឃឹមថានឹងមកនៅជាមួយនឹងអ្នករាល់គ្នាជាយុបន្តិចបើសិនជាព្រះអម្ចាស់ទ្រង់អនុញ្ញាតឲ្យប៉ុន្តែខ្ញុំនឹងនៅក្រុងអេភេសូតរតែដល់ថ្ងៃទី 50 ត្បិតមានទ្វារយ៉ាងធំហើយស្រួលបានបើកចំហឲ្យខ្ញុំហើយក៏មានពួកខត់ខានជាច្រើនដែរបើធីម៉ូថេមកឯអ្នករាល់គ្នា នោះចូលខំទំនុកបំរុងឲ្យគាត់នៅជាមួយផងកុំឲ្យគាត់ភ័យខ្លាចអ្វីឡើយត្បិតគាត់ធ្វើការរបស់ព្រះអម្ចាស់ដូចជាខ្ញុំដែរកុំឲ្យអ្នកណាមើលងាយគាត់ត្រូវជូនដំណើរគាត់ទៅមុខដោយសុខសាន្តឲ្យគាត់បានទៅដល់ខ្ញុំផងត្បិតខ្ញុំនឹងចាំគាត់ជាមួយនឹងបងប្អូនឯទៀតឯអាប៉ូឡូសជាបងប្អូនខ្ញុំបានទូន្មានគាត់ជាច្រើនឲ្យបានមកឯអ្នករាល់គ្នាជាមួយនឹងពួកបងប្អូននោះដែរ តែគាត់មិនសុខចិត្តនឹងមកឥឡូវនេះទេគឺនឹងមកក្នុងកាលដែលមានឱកាសស្រួលចូលចាំយាមចូលឈរឲ្យមមួនក្នុងសេចក្តីជំនឿចូលប្រព្រឹត្តឲ្យពេញជាភាពបរិសុទ្ធចូលឲ្យមានកម្លាំងចុះត្រូវឲ្យអ្នករាល់គ្នាធ្វើការទាំងអស់ដោយសេចក្តីស្រឡាញ់បងប្អូនអើយអ្នករាល់គ្នាស្គាល់ពួកផ្ទះស្តេផានណាស់ថាគេជាផុសដំបូងពីស្រុកអាខៃហើយថាគេបានតាំងខ្លួនគេ សម្រាប់នឹងបំរើពួកបរិសុទ្ធដូច្នេះខ្ញុំទូនមានអ្នករាល់គ្នាឲ្យចុះចូលនឹងមនុស្សយ៉ាងនោះហើយនឹងអស់អ្នកដែលធ្វើការនឿយហត់ជាមួយនឹងខ្ញុំផងខ្ញុំអរណាស់ដែលស្តេផាណាផតូណាតូនិងអាខៃកោបានទៅដល់ខ្ញុំហើយត្បិតសេចក្តីណាដែលអ្នករាល់គ្នាខានធ្វើនោះគេបានធ្វើបំពេញឡើងគេបានលំហើយចិត្តខ្ញុំនិងចិត្តអ្នករាល់គ្នាផងដូច្នេះចូលរកអានមនុស្សយ៉ាងនោះចុះ អស់ទាំងពួកជំនុំនៅស្រុកអាស៊ីគេសូមជម្រាបសួរមកអ្នករាល់គ្នាអ្នកអាកិឡានិងនាងព្រេស៊ីលព្រមទាំងពួកជំនុំដែលប្រជុំនៅផ្ទះគេសូមជម្រាបសួរមកអ្នករាល់គ្នាយ៉ាងថ្នមក្នុងព្រះអម្ចាស់ពួកបងប្អូនទាំងអស់គ្នាក៏សូមជម្រាបសួរមកអ្នករាល់គ្នាដែរសូមឲ្យអ្នករាល់គ្នាជម្រាបសួរគ្នាទៅវិញទៅមកដោយថើបយ៉ាងបរិសុទ្ធផងនេះជាពាក្យដែលប៉ូលខ្ញុំ សរសេរដោយដៃខ្លួនខ្ញុំផ្ញើមកជម្រាបសួរអ្នករាល់គ្នាបើអ្នកណាមិនស្រឡាញ់ព្រះអម្ចាស់យេស៊ូគ្រីស្ទឲ្យអ្នកនោះត្រូវបណ្ដាសាចុះត្បិតព្រះអម្ចាស់ទ្រង់យាងមកសូមឲ្យអ្នករាល់គ្នាបានប្រកបដោយព្រះគុណនៃព្រះអម្ចាស់យេស៊ូគ្រីស្ទសូមឲ្យសេចក្តីស្រឡាញ់របស់ខ្ញុំនៅជាមួយនឹងអ្នករាល់គ្នាទាំងអស់ក្នុងព្រះគ្រីស្ទយេស៊ូអាមែន